أعوذ بالله من الشيطان الرجيم. يا أيها الذين آمنوا إن جاءكم فاسق بنبأ فتبينوا أن تصيبوا قوما بجهالة فتصبحوا على ما فعلتم نادمين واعلموا أن فيكم رسول الله لو يطيعكم في كثير من الأمر لعنتم ولكن الله حبب إليكم الإيمان وزينه في قلوبكم وكره إليكم الكفر والفسوق والعصيان أولئك هم الراشدون. Cenek nong yob na yeng pata tafsir surah Al-Hujurat. Nek nong surah ni ulama tafsir mu jumnun kat ay jumut ha ji surah ni salatawa. Surah da Allah sungla chang abunum prim pata yeng jina Islam pekwa nang salatawa. Da nek nong nu kimin salatawa jimuy nang Rasulullah sallallahu alaihi wasallam. Salatawa rupah yeng jimuy nang bong pon របស់ យើង ជា អ្នក អ៊ីស្លាម នៅ ក្នុង ការ តំណាក់ តំណង ផ្សេងៗ ជា យប់ នេះ យើង បន្ត នៅ ក្នុង អាយត ទី 6 អល់ឡោះ សូម បាន អំពាវ នាវ ថា យា អាយ្យូហា ឡាឌីណា អាមនូ អ៊ីន ជាអ៊ុម ហ្វាសិកុម បិនបា'ឥន ហ្វាតាបៃយានូ អាន ទុស៊ីបូ កោម៉ាន បិជាហាឡាទិន ហ្វាតុស្បិហូ 'ឡា មា ហ្វាអ៊ុម នាឌីមីន Mene tha ao manana da min iman chumbu Allah subhanahu wa ta'ala. Prasan ba min nek fasik. Nek fasik nek nong Islam ke sumdai nek dal lemah cebab. Nek dal berperat noi ba siang kom nek nong sasana Islam. Prasan ba min nek fasik nek nong mok. Noi por min awai muay fatabayyanu. Chopu nek binat por min nong ay ban dat dal monong tia tia. Chẳng nơi trong cái này Allah sẽ là bạn này nôm dương chính là Islam ông phí bà nhà hà mùi nơi trong cái rùa nơi rùa dương mình nên thao phí ở quấy là dương bàn lưu nơi khẳng kháu tụi bây bà nhà hà nâng bè con nâng dương rùi có bè con nâng nạ tập tí cầm áo tọc bà hôl nâng kà chư phí xế rồi sân bà nạ là nôm bò rùa miên nâng chìa mà nâu hiểm ấy chìa mà nâu phát xế chìa nạ đã bật rùa mơ chứ bạc chìa nạ đã sang bà bà cam không rồi có chúng ta đã là những ngọn cỏ sẽ mang sự kiếp và cọt và sân ba chỉ đã là những đăng thay chìm nụ đã trâm trơ tiên tròn ca đã tôi giao cọt miền và cọt mân tài nhà đây và sân ba mà nụ nó kia chìm nụ đã trâm trơ tiên tròn là những đăng còn ta và sân ba mà nụ nó chìm nụ đã những ngọn cỏ rồi có chìm nụ pha sệ là những cỏ thay chìm nụ đã cọt là mới chứ bạn thì đã là ប្រព្រឹត្ត នៅ បាប កម្ម ធំៗ ផ្សេងៗ នៅ ក្នុង សាសនា អ៊ីស្លាម អល់ឡោះ សូម ឲ្យ យើង ពិនិត្យ វិច័យ លើ ព័ត៌មាន ដែល គាត់ នាំ មក នោះ កុំ អាល លឿន នៅ ក្នុង ការ ជឿ ជាក់ មូល ហេតុ អី អល់ឡោះ ប្រាប់ ថា អន្តុសៃបូ កោម៉ាន បិជាហាឡាទិន ហ្វាតុស្បិហ៊ូ 'ឡា មា ហ្វាអ៊ុម នាឌីមីន ព្រោះ ថា ប្រសិន បើ អត់ បាន ពិនិត្យ វិច័យ អត់ បាន បញ្ជាក់ ចំពោះ ព័ត៌មាន នោះ អាច nóm ở dương phơi sự cái đấy sự mạch xem xin hai sự cái đấy sự mạch cho nhầm ấy nóm ở phát phó là trống nà mùi rưỡi có phát phó là trọng sự mạch và nè đất tí đây xa dương mật đấng đây xa ca mật đấng vì ca bất là bỏ dương và tôi sẽ biết hữu ai là mà phá ai tùm nà tìm mìn ở lập rạp ở phía nốt của nè nâng minh vô bà nè xa rấy chứ bố ở với đà phô nè bàn phử chân trọng cái này dương khuyết tha dương chỉ đại Islam chấp ba trời tạm miên kiếp nâng nô nơi khôn ông ca nơi bà dương trời tạm miên kiếp nâng nô nơi khôn ông ca tập tu đồng nâng đi khẳng cài không ai chỉ lao đại lao ở địa hoa tha cái tha bậc cô ni để dễ mình là o chỉ bu bằng ai chỉ bu này ai nhạc lát con à toàn bị nứt thà tá đã nâng dễ mình là o chập đam khấn chập đam đạo vị thiên là cá to to mình cái tha và thiên dễ đau rồi có bậc cô nó hiền là gì bạc quá có chấp đáo bỏ ạc rạp nạ nâng nguyên dưới con là gì thôi bạc quá là nạ nâng nguyên khá đạp bê là có một tốt nâng thầm ơi thà ta à bỏ rộng miên là cái bạc quá nế chỉ bỏ rộng miên bất lực ọt và lại như cái cổ thân ạc lăng nâng bê đá là bậc cô nó cứ chỉ nạ nạc nộm vì vậy khi thà ca nạ có miên tu nạc ti chỉ nạ nạc nộm nhưng thà tụ bê thân ạc tôi dù thân ạc thống có miên sức đây xùm rạch
នៅពេលដែលគាត់ទទួលព័ត៌មានអត់ត្រឹមត្រូវធ្វើសេចក្តីសម្រាប់ជួនកាលប៉ះពាល់ដល់អ្នកដែលអត់ដឹងអីអញ្ចឹងជួនកាលអាចដាក់វិធានការផ្សេងផ្សេងធ្វើឲ្យអ្នកដែលស្រោតត្រង់អាចទទួលនៅទោសកំហុសឬក៏ជួនកាលអាចប៉ះពាល់ទ្រព្យសម្បត្តិអ្នកដែលត្រឹមត្រូវទៀតត្រង់អាចធ្វើឲ្យគេបាត់បង់ទ្រព្យសម្បត្តិរឹបអូសឬក៏ធ្វើវិធានការផ្សេងផ្សេងដែលនាំឲ្យអ្នកដែលធ្វើខុសនឹងជាអ្នកដែលចំណេញហើយអ្នកដែលត្រឹមត្រូវគឺជាអ្នកដែលខាតបង់ជាកន្លែងនេះប្រសិនបើយើងជាអ្នកស្រាមជាអ្នកមានទូរនីតិដឹកនាំទៅបីថាយើងដឹកនាំតូចឬធំក៏ដោយដឹកនាំភូមិដឹកនាំស្រុកឬដឹកនាំខេត្តឬសូម្បីតែការដឹកនាំគ្រួសារពេលខ្លះកូនឬក៏អ្នកផ្សេងក៏ប្រាប់ពីព័ត៌មានពាក់ព័ន្ធនឹងការគ្រប់គ្រងរបស់យើងពាក់ព័ន្ធនឹងកូនយើងពិសេសប្តីប្រពន្ធខ្លះជួនកាលឆ្លោះគ្នាដោយសាររឿងអត់ពិតជួនកាលអ្នកនេះគេនិយាយថាប្រពន្ធគាត់ពេលគាត់អត់នៅទៅនេះទៅនោះដែលជាកន្លែងដែលបង្កប់បីជួនកាលគាត់មិនទាន់បានិតថាតើព័ត៌មាននឹងត្រូវឬខុសចាប់ដើមខាងប្រពន្ធជួនកាលប្រពន្ធក៏ដូចគ្នាជួនកាលប្តីរវល់ធ្វើការនៅខាងក្រៅមកតែយឺតអាចមានអ្នកផ្សេងមកប្រាប់ថាឃើញប្តីគាត់ទៅកន្លែងនេះកន្លែងនោះដែលអត់ល្អគាត់ចាប់ដើមខាងអញ្ចឹងកន្លែងនេះដោយសារអីជួនកាលដោយសារបាក់ការពិនិត្យវិច័យចំពោះព័ត៌មានដែលទទួលបានអញ្ចឹងយើងឧទាហរណ៍នៅពេលដែលគេប្រាប់យើងថាកូនរបស់យើងជួនកាលគាត់ទៅរៀនកិច្ចសាលាឧទាហរណ៍ឪពុកម្ដាយខ្លះគាត់ចាប់ដើមខឹងកូនថាហេតុអីបានជាឲ្យទៅរៀនខំរស់ស៊ីដើម្បីពុតគង់ឲ្យរៀនសូត្រតែអត់ទៅរៀនគាត់ចាប់ដើមខឹងកូនទៀតជួនកាលអត់តន់សួរនាំអត់តន់ពិនិត្យថាតើអានឹងត្រូវឬអត់ដាក់វិធានការលើកូនគណៈពេលដែលកូនគាត់ជួនកាលអាចធ្វើជាងមិនបើដូចជួនកាលអត់ទេកណ្ដាលខ្លះអាចច្រឡំអីចឹងណាឬក៏អ្នកខ្លះពេលគេប្រាប់អញ្ចឹងចាប់ដើមខឹងអ្នកប្រាប់មកព្រៀមថានិយាយប៉ះពាល់ដល់កូនរបស់គាត់កូនគាត់ជាមនុស្សឧស្សាហ៍រៀនសូត្រដល់កិច្ចសាលាប៉ុន្តែជួនកាលគាត់ដឹងតែបងសាលាឲ្យកូនជួនកាលគាត់ដឹងតែបញ្ជូនកូនឲ្យទៅរៀនហើយគាត់រវល់រកស៊ីរវល់ធ្វើការបានពិនិត្យកូននឹងទេជួនកាលកូនគាត់ចេញពីផ្ទះគាត់ទៅដល់អត់ចូលសាលាមែនអញ្ចឹងកន្លែងនេះយើងជាអ្នកស្រាវជ្រាវគុំតកកខលព័ត៌មានដែលយើងទទួលបានស្ដាប់ហើយមើលប្រពုពអ្នកដែលនិយាយប្រាប់យើងនៅទី1ថាតើអ្នកហ្នឹងយើងអាចទុកចិត្តបានឬអត់បើសិនបើបុគ្គលហ្នឹងជាមនុស្សដែលអាចទុកចិត្តបានយើងមើលព័ត៌មានហ្នឹងទៀតពិនិត្យមើលជាក់ស្ដែងថាស្ថានភាពនៃអ្វីអញ្ចឹងក្រោយពេលដែលពិនិត្យដឹងជាក់លាក់ហើយទើបយើងធ្វើសេចក្តីសម្រេចអ្វីមួយត្រឹមត្រូវមានប្រយោជន៍ប៉ុន្តែនៅពេលដែលបុគ្គលខ្លះក៏តក់កហល់មិនទាន់បានពិនិត្យវិច័យលើព័ត៌មានដែលគាត់ទទួលបានហ្នឹងហើយគាត់ធ្វើសេចក្តីសម្រេចកន្លែងនេះគឺដូចអាឡោះសូឡាបានជាប្រាប់ថាគាត់អាចមានវិបតិសេរីក្រោយពេលដែលគាត់ធ្វើសេចក្តីសម្រេចតែក្រោយពេលដែលធ្វើសេចក្តីសម្រេចបញ្ហាការឡើងច្រើនបច្ចុប្បន្ននៅវិបតិប្រពន្ធយើងឃើញថានាសម័យកាលបច្ចុប្បន្ននេះជាការតាមរយៈការរស់នៅនេះសម័យកាលបច្ចេកវិទ្យាទំនើបជាការការលើការដឹងជាការអ្នកខ្លះក៏អាចបានបញ្ជាក់អ្វីដែលគាត់លើគាត់ដឹងនឹងច្បាស់ទេអញ្ចឹងកន្លែងនេះគឺជាមូលហេតុដែលនាំឲ្យគាត់មានវិបត្តិសេរីហើយដូចគ្នាដែរយើងឃើញថាបញ្ហាពាក់ព័ន្ធនឹងសង្គមឥស្លាមអល់ឡោះសូឡាណៃនាំយើងសំបីតព័ត៌មានពាក់ព័ន្ធនឹងការរស់នៅរបស់យើងចុះបើពាក់ព័ន្ធនឹងច្បាប់អល់ឡោះសុបហានាហូវតាឡាហុគុំពាក់ព័ន្ធនឹងហាឡាលឬហារ៉ាមអ្នកខ្លះថានេះ halal ហើយអ្នកផ្សាយនេះយើងឃើញថាជួនកាលយើងអត់ស្គាល់ប្រពုពគាត់ជួនកាលជាមនុស្សដែលពុតកុហកបោកប្រាស់ជាអ្នកដែលផ្សាយអ្វីដែលមិនពិតហើយអ្នកខ្លះគ្រាន់តែឃើញគេខុសតាមបណ្ដាញសង្គមដូចជា Facebook អីគាត់ share តឬចែករំលែកតឬក៏ចុចគាំទ្រ like ឬទៅកន្លែងនេះប្រសិនបើអ្វីដែលគេផ្សាយនេះមិនពិតយ៉ាងម៉េចបើគាត់ចុចគាំទ្រមានន័យថាគាត់គាំទ្រប្រការខុសឆ្គងអញ្ចឹងបើគាត់ចែករំលែកទេយ៉ាងម៉េចជួនកាលអាចនាំឲ្យមានពេទនាគណៈពេទ្យដែលអាបការនឹងគឺអត់ត្រឹមត្រូវទេមានជួនកាលអត់ទង្វើខុសឆ្គងឲ្យមួយដែលគាត់ចែករំលែកអាចនាំឲ្យមានមនុស្សជាច្រើនអនុវត្តតាមអញ្ចឹងកន្លែងនេះយ៉ាងម៉េចគាត់ក៏ចូលរួមទស្សនាដែរគឺចែករំលែកបការដែលមិនត្រឹមត្រូវរឿងពាក់ព័ន្ធនឹងទុនយាពាក់ព័ន្ធនឹងការរស់នៅរបស់យើងអឡោះសូរៈយើងបញ្ជាក់អញ្ចឹងរឿងពាក់ព័ន្ធនឹងអាហ្គាមាពាក់ព័ន្ធនឹងសាសនារបស់យើងគឺកាន់តែត្រូវបញ្ជាក់កាន់តែត្រូវពិនិត្យមើលផ្ោះតាមកបអាលលឿនពេកនៅក្នុងការសម្រេចព្រោះថាអ្នកខ្លះគាត់បើគេផ្សាយមកអមជាមួយផ្ោះតាមត្រឹមត្រូវដែលយើងទុកចិត្តមិនបញ្ហាទេប៉ុន្តែអ្នកខ្លះគាត់ក្រាន់តែឃើញពាក្យអ្វីមួយដែលគេដាក់មកគាត់ចែកដោយមិន
ตอนบ้านปิดนักวิจัยเจ้าของเป็ดป้อนของกรมก็ได้เจ้ารุ่งดุษะโดยสาขาใจผมเลยเอาไว้ด้านมันตรมตรัยเอาไว้ด้านมันตรมตรัยเจ้าตรองอะไรนี่เราสั่งแล้วคือนายนอมยืมเอาปิดนักพอร์มิ้นยืมตัวบ้านหนึ่งกูท่านนี่วิสุขันสำหรับการรู้หน่อยยืมนักตรองการรู้หน่อยว่ายืมยืมอันนั้นยืมอันเลื่อยยืมอันคืนปัตตาจุกกาเอาไว้ในยืมนั้นเอาไว้ในยืมเลื่อยนั้นคืออัปปติกรมจีเจาะรอเอาไว้ในยืมเลื่อยกรมจีเจาะรอเอาไว้ในยืมคืนត្រូវពិនិត្យមើលថាតើរឿងរ៉ាវពិតប្រាកដវាយ៉ាងនឹងដេចពាក់ព័ន្ធនឹងបញ្ហាពាក់ព័ន្ធនឹងមូលហេតុដែលអល្លោះសូឡាបញ្ជាក់អាយ៉ាត់នេះគឺមានសេចក្តីនៃការមួយបានបញ្ជាក់ប្រាប់ថាអស្ឡោះសាឡាឡោះអាឡៃវិសាឡាមបានបញ្ជូនបារោះម្នាក់ឈ្មោះវ៉ាលីតប៊ីនអុកបាប៊ីនអាប៊ីមូអៃតអលវ៉ាលីតរបស់រ៉ាសូលសាសាបញ្ជូនឲ្យទៅប្រមូលទ្រព្យសកាត់ពីកុលសម្ព័ន្ធមួយឈ្មោះបានីអលមូស្តាលិកពេលដែលរ៉ាសូលបញ្ជូនគាត់ឲ្យទៅប្រមូលទ្រព្យសកាត់ពួកមេកុលសម្ព័ន្ធខាងនោះគាត់សម្ញាជាមួយរ៉ាសូលសាសាថាគាត់នឹងប្រមូលទ្រព្យសកាត់ទុកនៅនឹងគាត់ហើយឲ្យរ៉ាសូលបញ្ជូនអ្នកនាំសារទៅដើម្បីគាត់បញ្ជូននៅទ្រព្យសកាត់ទាំងមកឲ្យរ៉ាសូលចាត់ចែងតាមផ្លូវឥស្លាមរបស់យើងប៉ុន្តែអ្នកដែលរស់រស់សាសនាបញ្ជូនទៅពេលដែលចេញដំណើរទៅបានបន្តិចខាងនោះគេទទួលដំណឹងថារស់រស់បញ្ជូនអ្នកនាំសារទៅទៅប្រមូលទ្រព្យសកាត់ដែលគេប្រមូលទុកហ្នឹងទៅយកមកគេក៏រៀបចំមនុស្សមកក្រុមដើម្បីមកទទួលអ្នកនាំសារដែលរស់រស់សាសនាបានបញ្ជូនទៅប៉ុន្តែអលវ៉ាលីតអ្នកដែលរស់រស់សាសនាបញ្ជូននៅនេះគាត់មានសេចក្តីរាយការណ៍ខ្លះបញ្ជាក់ប្រាប់ថាគាត់ធ្លាប់មានបញ្ហាជាមួយនឹងកុលសម្ព័ន្ធដែលស្រោបជូនទៅនោះមានបញ្ហាត្រង់ត្រាគ្នាអីពីមុនមកចេះគាត់លើដំណឹងថាខាងនោះបញ្ជូនមនុស្សមកគាត់ស្មើថាបញ្ជូនមកធ្វើបាបគាត់គាត់អត់ទៅដល់កុលសម្ព័ន្ធនោះទេគាត់ចេញបានបន្តិចគាត់ត្រឡប់មកប្រាប់ស្រោបស្រោបត្រឡប់មកមកទីណាជួបស្រោបស្រោបស្រោបវិញគាត់ប្រាប់ថាកុលសម្ព័ន្ធនោះគឺមុតតាត់ហើយអត់ស្ដាប់បទវិជារសូលទេចេញពីស្លាមហើយអញ្ចឹងគេឃើញថាគាត់អត់ទៅដល់ទេប៉ុន្តែគាត់ដល់ព័ត៌មានប្រាប់ស្រស់ស្រស់ស្រាំគឺព័ត៌មានដែលអត់ត្រឹមត្រូវដូចហ្នឹងគេគាត់ខ្លាចអត់ហ៊ានទៅជួបកុលសម្ព័ន្ធរបស់គាត់ធ្លាប់មានបញ្ហាជាមួយគេប៉ុន្តែគេឃើញថាខាងនោះវិញគេត្រៀមចាំទទួលគោរពគាត់ដោយសារគាត់ជាអ្នកដែលស្រស់ចិត្តតាំងទៅពេលអញ្ចឹងរបស់ស្រស់ស្រស់ស្រាំមានចេតនាចង់ធ្វើសង្គ្រាមជាមួយកុលសម្ព័ន្ធដែលល្មើស្រស់អត់តាន់ធ្វើទេប៉ុន្តែគាត់តែគិតក្រោយមកខាងកុលសម្ព័ន្ធបានមកស្តាលឹកនោះឃើញយូរពេកក៏អត់ឃើញអ្នកនាំសាររស់ឡោះទៅគាត់ក៏បញ្ជូនមនុស្សមកក្រុមមកជួបរស់ឡោះសារសារពេលហ្នឹងក៏ដឹងការពិតស្លោះប្រាប់ថាហេតុអីបានជាគាត់បញ្ជូនមនុស្សទៅអត់អនុវត្តតាមអ្វីដែលបានប្រងព្រៀងគ្នាឲ្យទ្របសង្កាត់សន្យាថាបញ្ជូនមករស់ឡោះចាត់ចែងឲ្យអត់ឲ្យរស់ឡោះថាខាងនោះគាត់ថាគាត់រងចាំមើលអ្នកដែលរស់ឡោះបញ្ជូនទៅអត់ឃើញទៅទីហើយអត់ឃើញទៅទីចឹងគាត់ក៏បញ្ជូនមនុស្សមកគាត់បារម្ភថារស់រស់សរសើរខឹងចឹងកន្លែងនេះយ៉ាងម៉េចយើងឃើញថាយើងត្រូវពិនិត្យប្រសិនបើយើងទទួលព័ត៌មានមិនពិតអញ្ចឹងវាអាចនាំឲ្យសេចក្តីសម្រេចរបស់យើងយ៉ាងម៉េចខុសចឹងឃើញថានៅក្នុងការរស់នៅរបស់យើងក៏ចឹងដែរបុគ្គលខ្លះគាត់ខឹងបុគ្គលម្នាក់ទៀតជួនកាលដោយសារមូលហេតុតែគេអត់ធ្វើផងក្រណគាត់លឺជួនកាលលើសពីនេះទៀតយ៉ាងម៉េចអ្នកខ្លះក្រណគិតខ្លួនឯងសង្ស័យគាត់ថាជួនកាលដើរជួបជួបមុខរាល់ថ្ងៃឃើញមុខគ្នាឲ្យសាឡាមជួនកាលគេថ្ងៃមួយដើរជួបមុខយើងប៉ុន្តែគេអត់បានមើលជួនកាលអត់បានចាប់អារម្មណ៍អត់បានឲ្យសាឡាមឬជួនកាលគេកំពុងតែមានអ្វីមួយដែលគិតដល់ពិបាកចិត្តឬក៏មានកិច្ចការសំខាន់ដែលត្រូវគិតអត់បានចាប់អារម្មណ៍ថាយើងដើរកាត់មុខគេអ្នកខ្លះចាប់ដើមគិតខ្លួនឯងថាម្នាក់នឹងរឹករាល់ថ្ងៃជួបគ្នាឲ្យសាឡាមជួបគ្នាអង្គុយជាមួយគ្នាមនុស្សស្និទ្ធស្នាលជាមួយគ្នាថ្ងៃនេះជួបសម្បីតែមុខក៏អត់មើលដែរជាការកណ្ដេញឲ្យការមានឡើងអញ្ចឹងដោយសារអីគេសេតនវាអស់ទាញយើងឲ្យយើងបែកបាក់គ្នាក្នុងរង្វង់នៃឥស្លាមរបស់យើងអញ្ចឹងយើងចាំបាច់ត្រូវតែពិនិត្យវិច័យលើបញ្ញាពិសេសព័ត៌មាននឹងឯងហើយប្តីប្រពន្ធខ្លះយើងឃើញថាគាត់លែងអ្នកគ្នាដោយសារមូលហេតុយើងឃើញថាជួនកាលមូលហេតុនេះជាមូលហេតុខាងក្រៅដែលគេពិនិត្យឡើងព្រោះជួនកាលអ្នកខ្លះគាត់អាចចំណែកគ្នានេះឃើញគ្រួសារមួយដែលមានសុភមង្គលសេតតអាចឲ្យតាមអ្នកក្រៅឲ្យប្រវាយវាក់គ្រួសារនោះជាអ្នកខ្លះនៅពេលគាត់អត់បណិតវិច័យអាចលែងអ្នកប្រពន្ធគាត់ជាការប្រពន្ធអាចសុំប្តីលែងអាចបែកបាក់គ្រួសារនោះ
ដោយសារតែរឿងរ៉ាវមិនពិតជួនកាលរឿងនៅក្នុងក្តីសម័យឬក៏រឿងរ៉ាវដែលគេបង្កើតឡើងដែលខុសពីការពិតនោះអញ្ចឹងយើងជាអ្នកស្រាវជ្រាវពាក់ព័ន្ធព័ត៌មាននេះគឺចាំបាច់ត្រូវតែច្បាស់ចាំធ្វើសេចក្តីសម្រេចចាំធ្វើសេចក្តីសម្រេចកុំថាឡើយព័ត៌មានពាក់ព័ន្ធនឹងការរស់នៅរបស់យើងពាក់ព័ន្ធនឹងខាងអាហ្គាមាសាសនាយើងក៏ដោយត្រូវច្បាស់ថានឹងអល់ឡោះប្រើរ៉ាសូលប្រើចាំយើងធ្វើប្រសិនបើអត់ច្បាស់ទេគឺយើងអត់ធ្វើអត់ខុសទេព្រោះយើងអត់ទាន់ដឹងច្បាស់ពីបញ្ហានឹងទេអញ្ចឹងប្រសិនបើយើងអត់ធ្វើចឹងទេគឺយើងអាចនាំឲ្យមានឲ្យខ្លាចទៅជាអ្នកដែលមានកុព្រេសរីហើយខ្លាចទៅជាអ្នកដែលមានកុព្រេសរីប្រសិនបើតក់ក៏អល់ហើយជាពិសេសសម័យកាលយើងនេះគឺតែច្រើនមែនតើប្រសិនបើអ្នកខ្លះក៏បើក Facebook ទៅបើក WhatsApp ទៅបើក YouTube ទៅគឺឃើញតែព័ត៌មានដែលគេខុសមិនយើងអ្នកខ្លះពេលខ្លះព័ត៌មានដែលគាត់មិនតន់ដឹងប្រភពផងគាត់ចាប់ដើមនិយាយព័ត៌មាននឹងប្រាប់គេតទៀតនិយាយបើគាត់និយាយតាមតែគាត់បានឃើញគាត់បញ្ជាក់មិនបានបញ្ជាក់ថាត្រូវក៏អត់ទេនៅខ្លះអះអាងបន្ថែមបន្ថយទៀតថានឹងពិតឬគាត់បានដឹងច្បាស់ខ្លះគឺកាន់តែគ្រោះថ្នាក់កាន់តែគ្រោះថ្នាក់អញ្ចឹងត្រង់កន្លែងនេះគឺយើងជារិះស្រាមអឡោះសុលាចង់អប់រំយើងដើម្បីឲ្យការរស់នៅរបស់យើងមានភាពនឹងណោច្បាស់លាស់យើងធ្វើស្ក្រៃសម្រាប់ចិត្តរបស់យើងគឺត្រឹមត្រូវគឺត្រូវតែពិនិត្យអ្វីដែលយើងឮអ្វីដែលយើងឃើញនឹងឲ្យបានច្បាស់មុននឹងធ្វើសេចក្តីសម្រេចចិត្តមុននឹងធ្វើសេចក្តីសម្រេចចិត្តវ៉ាឡាមូអានហ្វីគុំរ៉ាស៊ូលឡោះអល់ឡោះប្រាប់ថាជោគគុណជ្រាបចុះថានៅក្នុងចំណោមគុណគឺមានរ៉ាស៊ូលរបស់អល់ឡោះសុងហឺរ៉ាស៊ូលដែលអល់ឡោះបញ្ជូនមកគឺដើម្បីផ្ដល់ក្តីមេត្តាករុណាដល់គុណទាំងអស់គ្នាដឹកនាំគុណទាំងគ្នាឲ្យទៅរកសុខសន្តិភាពទៅរកភាពល្អប្រសើររ៉ាស៊ូលដែលចង់ឲ្យគុណល្អនិងចង់ឲ្យគុណរួចផុតពីបកាអក្រក់ចឹងត្រូវស្ដាប់តាមរ៉ាសូលពេលខ្លះអ្នកខ្លះគាត់យ៉ាងម៉េចចង់ធ្វើតាមទំនឹងចិត្តខ្លួនឯងអត់ស្ដាប់រ៉ាសូលសាឡាឡោះអេសឡាមទេអញ្ចឹងអល់ឡោះប្រាប់ថាវ៉ាឡាមូអានហ្វីគុំរ៉ាសូលឡោះត្រូវដឹងថាក្នុងចំណោមពួកអ្នកគឺមានរ៉ាសូលរបស់អល់ឡោះសុផានឧតឡាដែលជាគំរូដែលជាអ្នកដែលចង់ឲ្យពួកអ្នកល្អហើយជាអ្នកដែលចង់ឲ្យពួកអ្នកជាវាជាផុតពីបកាអក្រក់ទាំងឡាយឡូយុតិអ៊ូគុំហ្វីកាទីរមីនអលអំលាអានិតទុំចឹងមានរសោលហើយប៉ុន្តែអ្នកខ្លះយ៉ាងម៉េចគាត់ចង់ចេះចង់ចូលអត់ស្ដាប់រសោលទេប៉ុន្តែពេលខ្លះរសោលអត់ធ្វើតាមពួកគាត់ទេនៅពេលដែលគាត់ចង់ចេះចង់ចូលរសោលអត់ធ្វើតាមពួកគាត់ទេហេតុអីដោយសារចង់ឲ្យពួកគាត់ល្អប៉ុន្តែអ្នកខ្លះដោយសារមិនដឹងពីលទ្ធផលចុងក្រោយគាត់ខ្លួនឯងគឺចង់ឲ្យរសោលធ្វើតាមគាត់ប៉ុន្តែរសោលអត់ធ្វើតាមទេចឹងមកនៅក្នុងយានអឡប្រាប់ថាឡូយុតិអ៊ូគុំហ្វីកាទីរមីនអលអំលាអានិតុមប៉ុន្តែបើរសោលទៅអត់តាមពួកអ្នកវិញធ្វើតាមពួកអ្នកជាពួកការងារជាច្រើននោះពួកអ្នកដែលមានការលំបាកមិនថាប៉ុន្តែរ៉ាសូលសាឡាសាឡាមគឺជាមនុស្សដែលនឹងណោជាមនុស្សដែលអល់ឡោះសាឡាបញ្ជូនមកគឺជាគាត់បង្ហាញទៅរកផ្លូវល្អចឹងមិនតក់បអល់មិនតអតាមមិនស្ដាប់តាមរាល់អ្វីដែលគេនិយាយប្រាប់ពីវ៉ាឡាគិនណឡោះហាប់បាបអ៊ីឡៃគុមុលអ៊ីម៉ានវ៉ាហ្សៃយ៉ាណូហ៊ូហ្វីកុលូប៊ីគុមវ៉ាកររ៉ាអ៊ីឡៃគុមុលគុហ្វរវ៉ាលហ្វូសូកវ៉ាលអ៊ីស្យានអ៊ូឡាអ៊ីកហ្មុរ៉ាស៊ីឌូនបតាអឡាសូឡាគឺធ្វើឲ្យពួកអ្នកគឺស្រឡាញ់អ៊ីម៉ានអញ្ចឹងអ្នកដែលមានអ៊ីម៉ានចំពោះអឡាសូឡាអឡាសូឡាធ្វើឲ្យចិត្តគាត់គឺកាន់តែស្រឡាញ់ភាពអ៊ីម៉ានពួកអឡាសូឡាវ៉ាហ្សៃយ៉ាណូហ៊ូហ្វីកុលូប៊ីគុមហើយនឹងតបតែងអ៊ីម៉ានពួកអឡាសូឡានៅក្នុងចិត្តរបស់គាត់នេះជាសាបាប់នាំឲ្យគាត់ទៅអាចប្រសឡាសឡាសឡាមនាំឲ្យគាត់ទៅអាចទៅជាមួយអឡាសូឡាវ៉ាកររ៉ាអ៊ីឡៃគុមុលគុហ្វរវ៉ាលហ្វូសូកវ៉ាលអ៊ីស្យានអឡាសូឡាធ្វើឲ្យពួកអ្នកខឹងស្អប់ពើមចំពោះទង្វើការពារចំពោះទង្វើហ្វាសេទង្វើល្មើសច្បាប់ធំធំហើយនៅទង្វើម៉ាក់សៀបផ្សេងផ្សេងទៀតអ៊ូឡាអ៊ីកុមរ៉ាស៊ីឌូនអល់ប្រាប់ថាអ្នកទាំងអស់នោះហើយជាអ្នកដែលជ្រាបវៃអញ្ចឹងយោងតាមអាយ៉ាត់នេះមានន័យថាជាទូទៅអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសូឡាក៏តែស្រឡាញ់ប្រការល្អពេញចិត្តចំពោះប្រការល្អហើយក៏ស្អប់ពើមចំពោះប្រការអាក្រក់ប្រការដែលជាម៉ាក់សៀបទៅចំពោះអល់ឡោះសុផាណូតាឡាប៉ុន្តែបច្ចុប្បន្នអ្នកខ្លះក៏យល់ឃើញទុយអ្នកខ្លះក៏យល់ឃើញថាម៉េចក៏យល់ឃើញថាអ្នកដែលគាត់ដល់ស៊ីទៀងត្រង់នឹងអត់មានទេពេលខ្លះអញ្ចឹងគាត់គិតថាអ្នកនោះគឺល្ងងខ្លួនឯងគាត់តែកេងប្រវ័ញ្ចតែបោកប្រាស់នឹងឆាប់មានហើយគាត់ថាគាត់កំពុងតែយល់ថាពួកគាត់ជាមនុស្សឆ្លាតប៉ុន្តែនៅក្នុងអាយ៉ាត់ដែលអល់ប្រាប់ថាណាអ្នកឆ្លាតអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុលាអ្នកដែលគាត់ដឹងខុសត្រូវអ្នកដែលគាត់ប្រកាន់ខ្ជាប់នៅភាពទៀងត្រង់ទៅជាអ្នកដែលជាវ័យអ្នកខ្លះកេងប្រវ័ញ្ចគេគាត់ហើយអាចខ្លាចជាអ្នកមានហើយគាត់យល់ថាខ្លួនឯងឆ្លាតនៅពេលដែលបកកែបោកគេចឹងតែទៀតពិតគាត់គឺជាមនុស្សដែលល្ងង់គាត់ថាអីទង្វើរបស់គាត់គ្មានអ្នកណាមកទទួលជំនួសគាត់ទេគាត់នឹងត្រូវ
សងគេវិញទាំងអស់អ្វីដែលគាត់បោកប្រាស់គេអញ្ចឹងគាត់នឹងប្រឈមនឹងទណ្ឌកម្មរបស់អល់ឡោះស៊ុបហានូវតាឡាអញ្ចឹងអ្នកដែលគាត់សុខចិត្តទ្រាំលើភាពទៀងត្រង់អល់ឡោះប្រាប់ថាអ្នកនេះគឺជាអ្នកដែលជ្រះវិញពួកគាត់អត់ប៉ះពាល់ដល់គេអត់ត្រូវទទួលខុសត្រូវរឿងគេទេគាត់គឺអាចទទួលបានការតបស្នងដ៏ល្អដល់ពេញចិត្តពីអល់ឡោះស៊ុបហានូវតាឡាគឺសុគររបស់អល់ឡោះស៊ុបហានូវតាឡារហូតដល់បច្ចុប្បន្នយើងសង្កេតឃើញថាអ្នកខ្លះគាត់យល់ឃើញថាអ្នកដែលគាត់តអាតាមអឡោះសូឡាតអាតាមរសូលប្រតិបត្តិតាមសាសនាត្រឹមត្រូវដល់មកមកសម្យ៉ាងរស៊ីទៀងត្រង់នៅថាគាត់ថាមនុស្សនោះគឺល្ងងផ្លូវអត់តនសម័យគេរស៊ីអត់តនគេប៉ុន្តែធៀបពិតអ្នកនេះគឺជាមនុស្សដែលស្វាវ័យអឡោះសូឡាប្រាប់ថាអ៊ុលឡៃកមុរ៉ាស៊ីឌូនអ្នកដែលចិត្តគាត់មានអ៊ីម៉ានអ្នកដែលគាត់ស្រឡាញ់ពីការល្អអ្នកដែលគាត់ស្អប់ពើមពីការមិនល្អទង្វើកេងប្រវ័ញ្ចឆក់បោកទង្វើលួចអីទ្រព្យសម្បត្តិគេផ្សេងៗគឺគាត់អត់ប្រកាសទេទោះបីទង្វើនោះធ្វើឲ្យមានយ៉ាងណាក៏ដោយព្រោះថាទ្រព្យរបស់គេសម្បីតាមកវិសេនយ៉ាងម៉េចក៏ត្រូវតែសងគេវិញបើមិនសងនៅក្នុងមន្យាគឺសងនៅតែអត្តនាចឹងអ្នកដែលគាត់ការពារខ្លួនពីបកអក្រក់ទាំងអស់នេះគាត់ប្រាប់ថាអ៊ុលឡៃកមុរ៉ាស៊ីឌូនគឺជាអ្នកដែលជាវ័យដែលឡាយអ្នកដែលបដាយខ្លួនទៅតាមអវ៉ានអបស៊ូចង់ឃើញទ្រព្យសម្បត្តិទោះបីតាមវិធីដែលអល់ឡោះសុលឡាហាមគាត់ក៏ហ៊ានធ្វើកន្លែងនេះគាត់គឺជាមនុស្សមួយផ្លូវប៉ុន្តែគាត់ខ្លួនឯងនៅស្មានថាខ្លួនឯងគឺជាមនុស្សដែលជ្រាបវៃហុតឡឹមមីណឡៃវណាមាអល់ឡោះសុលឡាប្រាប់ថានោះជារ៉ហ្មាត់ពីអល់ឡោះសុលឡាជាណាមាត់ពីអល់ឡោះសុលឡាដែលផ្ដល់ឲ្យពួកអ្នកទី1អល់ឡោះសុលឡាឲ្យមានរសូលជាគំរូដ៏ល្អសម្រាប់យើងទាំងអស់គ្នាហើយទី2ឲ្យយើងយល់ដឹងពីប្រការត្រឹមត្រូវឲ្យយើងមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុលឡានេះជាណាមាត់ពីអល់ឡោះសុផានតាដែលយើងត្រូវសូត្រចឹងយើងកុំធ្វើឲ្យចិត្តរបស់យើងរង្គើដោយសារបកាអារម្មណ៍ដែលនៅជុំវិញយើងអ្នកខ្លះឃើញគេនៅអាសម្យ៉ាងនៅពោះហើយជួនកាលអត់ឃើញមានដល់ឡាយដាក់ម្នាក់ទៀតគាត់អត់ដែរសម្យ៉ាងអត់ដែរពោះអត់ដែរធ្វើល្អឲ្យគេកាន់តែមានជួនកាលអាចសេតានឬអត់ទាញអ្នកអ៊ីម៉ានខ្លះទ្រាំធ្វើល្អយូរហើយអត់ដែរឃើញមានសោះជួនកាលអ្នកខ្លះអាចអន់ចិត្តឲ្យអល់ឡោះសុលឡាអាចគិតអវិជ្ជមានពីអល់ឡោះសុបានុសឡាអញ្ចឹងកាលនេះគឺយើងជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺកុំឲ្យរង្គោះរង្គើដោយសារបកាខាងក្រៅព្រោះថាអ្វីដែលបានមកដល់វិធីសាស្ត្រមិនល្អគឺគ្មានផលល្អសម្រាប់យើងទេទាំងទនយើហើយនិងអតិរិទ្ធត្រូវចង់បានវិស្ទីពីអល់ឡោះសុលឡាដោយមសុបាយដែលស្របច្បាប់វានឹងផ្ដល់បរិកាតឲ្យយើងវានឹងផ្ដល់មនុស្សផាត់ឲ្យយើងទោះបីតិចតួចក៏ដោយសួរថាមានប្រយោជន៍អីដែលយកទ្រពច្រើនមកអត់បរិកាតមានន័យថាអត់ផលដល់យើងអ្នកខ្លះលុយនៅក្នុងធនាគារដូចខ្ញុំតែងលើកថារាប់លានដុល្លារប៉ុន្តែដល់ស្រាប់ទៅលុយគាត់នៅក្នុងធនាគាររាប់លានដុល្លារតែបានតែគេចាយគាត់បានតែបញ្ជីមកកាន់នេះហើយគាត់ហូបមកកាពះគាត់ដដែលគាត់ដេកមកកន្លែង1ម៉ែត្រ2ម៉ែត្រដដែលដល់ថ្ងៃស្រាប់លុយនោះបានតែគេផ្សេងទ្រពគាត់បានតែគេផ្សេងចេះគាត់អាចបានផលហើយអ្នកខ្លះគាត់ទទួលបានតិចតួចប៉ុន្តែមកគ្រប់គ្រាន់សម្រាប់ការរស់នៅរបស់គាត់ដើម្បីជួយបណ្ដាទៅជាមួយអល់ឡោះសុលាគាត់អត់មានច្រើនទៀតទេប៉ុន្តែអ្វីដែលគាត់ទទួលបានគឺគាត់ទទួលផលពីវាអញ្ចឹងកន្លែងនេះគឺយើងកុំត្រេកត្រអាលនឹងទ្រព្យសម្បត្តិឌុនយ៉ាហើយកុំចង់បានវាដោយវិសុបាយអណាព្រោះថាជួនកាលអ្នកខ្លះសំមួយជីវិតបានលុយកាក់ទ្រព្យសម្បត្តិច្រើនអល់ឡោះសុលឡាយកទៅវិញមកប្រេះភ្នែកឈឺមួយផ្លែជាបាលទៅវិញលុយនឹងជួនកាលជាបាលអត់ត្រង់ហើយបោកគេអ្នកខ្លះខំសំបោកគេតាំងពីរាប់ឆ្នាំមកហើយត្រូវឈឺមួយផ្លែអត់ទៅវិញបែរជាអ្នកក្ររត់ដល់អ្នកខ្លះយ៉ាងម៉េចបែរទៅជាអ្នកពិការព្រោះថាអល់ឡោះសុលឡាមានសមត្ថភាពអាចបំផ្លាញគាត់វិធីណាក៏បានដែរចឹងតែខ្លះគាត់ក្រមករហូតរកស៊ីអត់មានអត់បានទេគាត់រកស៊ីទៀងត្រង់ហើយនៅស្រាប់បានចឹងរហូតចឹងវាប្រសើរជាងអសំទ្របមកទុកហើយអល់ឡោះសុលឡាមានសមត្ថភាពយកទៅវិញគ្រប់វិធីទ្របគេទ្របទៅចឹងកន្លែងនេះគឺត្រូវសបដល់លើផ្លូវត្រឹមត្រូវយើងជាអ្នកស្រាវគឺត្រូវសបដល់លើផ្លូវត្រឹមត្រូវហើយទៅវិញអ្នកខាងក្រៅគាត់និយាយថាល្ងងខ្លៅអត់ចេះរកស៊ីអីមិនគឺកុំខ្វល់ព្រោះអ្វីដែលយើងធ្វើគឺផ្លូវត្រូវយើងរកតាមមសុបាយហាឡាល់រីស្គីដល់អស់សម្រាប់ដល់យើងគឺពេញចិត្តកុំតាំងខ្លួនជាអ្នកឆ្លាតតាមមសុបាយហារ៉ាប់អាហ្នឹងកំពុងតែធ្វើបាបខ្លួនឯងហើយខ្លះកំពុងតែធ្វើបាបខ្លួនឯងហើយហើយដល់គេពវាញ់បោកប្រាស់ទ្រព្យសម្បត្តិអ្នកដទៃគាត់គួរតែខ្លួនឯងឆ្លាតតាមពិតគាត់កំពុងតែសន្សំទ្រព្យដែលបកកផលអក្រក់ដល់ខ្លួនឯងសន្សំទ្រព្យដែលបកកផលអក្រក់ដល់ខ្លួនឯងوالله عليم حكيم អល់ឡោះសុលឡាប្រាប់អល់ឡោះសុលឡាគឺដឹងហើយនឹងជាវៃបំផុតមិនន័យថាសួរថាមាននរណាដែលដឹងជាអល់ឡោះសុលឡានរណាដែលជាវៃជាអល់ឡោះសុផានុទលាអញ្ចឹងច្បាប់វិន័យនៅក្នុងសាសនាអ៊ីស្លាមដែលអល់ឡោះដាក់ឲ្យយើងនេះគឺសំស្របសម្រាប់យើងនៅក្នុងការប្រតិបត្តិអ្វីដែលអល់ឡោះជ្រើសរើសឲ្យយើងនេះគឺត្រឹមត្រូវសម្រាប់យើងដែលផ្ដល់ផលល្អដល់យើងទាំងនៅក្នុងពលយើងហើយនឹងនៅថ្ងៃអ
الآخرة وإن طائفتان من المؤمنين اقتتلوا فأصلحوا بينهما الله برأب ها رسن ومن كروم نأنا من إيمان بي كروم قد شوكني قد شبانكني قد هو سنكريم نكني الله برأب ها فأصلحوا بينهما جوكو نأب سابسا ربي قد تنبي من إيطا جيك جنة إسلام كانا كي بمقون جيك منا قد شوكني جمعي منا تيت كانا جيك دنج جن គឺកុំសបាយចិត្តនឹងព័ត៌មាននឹងគឺយើងត្រូវព្យាយាមយ៉ាងម៉េចបំលត់ដល់បញ្ហានឹងផ្សះផ្សារវាងពួកគាត់ហើយនៅក្នុងការផ្សះផ្សាគឺធ្វើយ៉ាងម៉េចឲ្យពួកគាត់បានរួមរងគ្នាវិញឲ្យមានភាពយុត្តិធម៌នៅក្នុងការផ្សះផ្សានឹងអ្នកខ្លះនៅពេលដែលគាត់ចេញមកផ្សះផ្សាប៉ុន្តែយ៉ាងម៉េចគាត់ចេញទៅកាន់វិធីមកកើហើយគាត់តាំងនាមថាជាអ្នកផ្សះផ្សាអញ្ចឹងនៅពេលដែលគាត់កាន់ជើងវិធីមកកើແລະតែគាត់នៅគឺគេមិនខានដែរមិនជាអ្នកផ្សះផ្សាទេអ្នកផ្សះផ្សាគឺអ្នកនៅកណ្ដាលធ្វើម៉េចទាញគេឲ្យរួមរងនៅលើផ្លូវត្រូវអញ្ចឹងកុំដុតបន្ថែមនៅពេលដែលមានបញ្ហាសិនបើបងប្អូនយើងគាត់មានបញ្ហាដូចនេះជាយឹមធ្វើឲ្យម៉េចទាញគាត់ឲ្យរួមរងផ្សះគេគេវិញអល្លោះសូមប្រាប់សំបីតែក្រុមកណ្ដាលធំរហូតដល់ប្រទេសនៅប្រទេសឬក៏ភូមិនៅភូមិដល់គាត់ជួបគ្នាអល្លោះប្រាប់ថាគាត់ស្រួលបីនៅផ្សះផ្សារវាងពួកគាត់តែទីفإن بغت إحداهما على الأخرى فقاتل التي تبغي حتى تفيء إلى أمر الله وصل ومن كرم موي كرم بيان لأي كرم موي تير من إنتهى بيان أبساب ساعتا يقيم كاكا أصراب قد فكاو هاي أصراب كي تير بيان الله براه تعمل فقاتل التي تبغي حتى تفيء إلى أمر الله أني جمعنا نقوم كي قد تري جبان تري تاسو جمعي نقنا نقوم بيان لما يتين قد آي مرو لأي ربا الله صلى الله عليه وسلم មានថាបើយើងនិយាយក្នុងលក្ខណៈតូចមានថាបើសិនបើបុគ្គលអ៊ីស្លាម២នាក់ឈ្លោះគ្នាតោះគ្នាហើយយើងផ្សះផ្សាឃើញថាយើងដឹងថាម្នាក់ត្រូវម្នាក់ខុសព្រោះយើងនៅពេលដែលយើងសិក្សាបញ្ញាយើងអាចដឹងប៉ុន្តែពេលដែលទាញមកផ្សះផ្សាស្រមូលគ្នាគេដល់ខុសនោះគឺថាគាត់អត់ស្ដាប់ទេមានថាគាត់មិនពៀនអញ្ចឹងសួរថាយើងត្រូវឈរលើនៅខាងណាកន្លែងនោះអ្នកខ្លះគាត់ជួនកាលអ្នកអំពីនឹងជាសច្ញាជួនកាលជាបងប្អូនជាអ្នកដែលស្គាល់អ្នកស្និទ្ធស្នាលអ្នកខ្លះគាត់អាចកាន់ជើងអ្នកដែលគាត់ជាសច្ញាជាបព្វពុទ្ធរបស់គាត់ប៉ុន្តែនៅក្នុងអ៊ីស្លាមអត់ទេគឺយើងត្រូវនៅភាគីខាងត្រូវអញ្ចឹងអល់ឡោះប្រាប់ថាបើសិនជាលក្ខណៈប្រទេសលក្ខណៈអល់ឡោះប្រាប់ថាផកតិលុលទីតបងីអាចធ្វើសង្គ្រាមតទល់ជាមួយនឹងអ្នកដែលអំពីអ្នកដែលប្រតអយុធធម៌នឹងដើម្បីទាញគាត់មករកផ្លូវត្រូវវិញអញ្ចឹងបើពេលនៅឈ្លោះគ្នាបើសិនជាយើងត្រូវជួយគឺជួយអ្នកខាងណាជួយអ្នកដែលត្រូវមិនជួយអ្នកដែលជាសញ្ញាយើងជួយអ្នកដែលជាបងប្អូនយើងជួយអ្នកដែលជាបព្វពួកយើងជួយអ្នកដែលជាអ្នកដែលធ្លាប់មានគុណអំណាចលើខ្លួនយើងអត់ទេអល្លោះប្រាប់ថាយើងគឺត្រូវឈរនៅលើភាគីដែលត្រឹមត្រូវអញ្ចឹងអត់ខ្វល់ខាងណាទេខាងណាត្រូវគឺជួយទៅណាអញ្ចឹងភាពយុត្តិធម៌នេះគឺយើងជាអ្នកស្រាមត្រូវប្រកាន់ខ្ជាប់ហើយស្រោះស្រោះស្រាមគាត់គឺជាគំរូដ៏ល្អបើគាត់នៅបញ្ហានឹងនិយាយថាគាត់ធ្លាប់បានសបថាបសិនបើហ្វាទីម៉ាកូនរបស់គាត់លួចគាត់កាត់ដៃដូចគេផ្សេងដែរអញ្ចឹងគាត់និយាយថាជំហរយុទ្ធធម៌របស់រស្ឡោះសស្រាប់គឺតែមួយមានន័យថាស្តង់ដារយើងអនុវត្តចំពោះគេក៏អញ្ចឹងចំពោះខ្លួនឯងក៏អញ្ចឹងចំពោះសញ្ញាក៏អញ្ចឹងដែរមិនថាបើគេធ្វើខុសសាប100%ដល់ពេលសញ្ញាខ្លួនឯងធ្វើខុសអត់ហ៊ានចេះតែរលែកដើម្បីសម្របសម្រួលដើម្បីជួយបាត់បាងបកាកោះឆ្កោអត់ទេយើងជាអ្នកស្រាវគឺខោដល់ខោត្រឹងនឹងត្រូវនឹងត្រូវអញ្ចឹងគេកណាកណ្ដាលកណាខោគឺត្រូវណាសិហាអប់រំគាត់ហើយបើគាត់អត់ស្ដាប់ទេគឺយើងត្រូវនៅខាងគេគីត្រូវគ្រប់គ្រងត្រូវអ្នកដល់ខោនោះឲ្យគាត់កាន់តែកាន់តែខោ fa in fa'at fa aslihu bainahuma អល់ឡោះប្រាប់ថាប្រសិនបើពួកគាត់ឆ្លោះគ្នានឹងហើយគាត់វល់ត្រឡប់មករកផ្លូវអល់ឡោះស្លាវិញអល់ឡោះប្រាប់ថាផ្សះផ្សាវិញពួកគាត់ទៅទីមានន័យថានៅក្នុងអាយត់នេះអល់ឡោះសូឡាជំរុញឲ្យយើងគឺធ្វើយ៉ាងម៉េចឲ្យយើងជាអ្នកស្លាមរួមរងសាមគ្គីគ្នារូបបញ្ហាជាបំផុតតែវានឹងកើតមានព្រោះសេតានវានឹងដុតវាមិនឲ្យយើងជាអ្នកស្លាមរស់នៅបានសុខទេប្រកបជាការរស់នៅគឺឲ្យមិនអាចជាផុតពីបញ្ហាដល់គ្នាទេប៉ុន្តែយើងត្រូវចេះផ្សះផ្សាគ្នាទៅវិញទៅមកពេលដែលមានបញ្ហានោះកើតឡើងបអស្លិហូបៃណហ៊ូមាបិលអាឌលអល់ឡោះប្រាប់ថាផ្សះផ្សាដោយយុត្តិធម៌វអុកសិទូហើយបជាបន្ថែមទៀតថាជោគគណៈប្រកាសជោគរបៀបវិទ្យាអ៊ីនណឡោះយូហ្វុលមុកស៊ីទីនបិទប្រកាសអល់ឡោះឆ្លាញ់អ្នកដែលប្រកាសជោគនៅភាពយុត្តិធម៌អញ្ច
จังตรองอะไรนี่ยังจะได้อิสลามคือสมมาตั้งแต่พ่อคุณยังก่อนมีปัญหาในนี้คือเตรียมสับซาดาวประกันในกู้จิมโฮยุติพ่อเหมือนประกันปากกูเหมือนประกันสัญญาณอาทิตย์คือยังเตรียมประกันเชื่อมในพิบยุติพ่อ وصلى الله على نبينا محمد وعلى آله وصحبه أجمعين